มเจี๊ยประเภทบริษัทได้รุ่นเนื้อขนมมันจะทานตักสาบปนไตวิกอไอรุ่นเนื้อหนึ่งทมถอดบานขนมดมบอลตักพลิ้วได้มีกลมหับอมเบอร์ระหดตอดดับเพียบบอลของได้เนื้อกัมพูชีขาดได้สมบูรณ์บังกองจานจิงเก้มีเนื้อขาดตะเกียวกันด้านหนึ่งขาดไปเวงยิ่งขึ้นชาติตักได้ขาดตะเกียวก็โดยเฉพาะตักได้ขาดไปเวงหนึ่งขาดกันแล้วเมื่อไหร่นู้คือเวลามันละซ้อมสอบจีกันไล่ได้บองกองบานรวนเลยกระลองเมาบานทมทอดกระลองเมาเมาปีแต่ปีละตีเมาปีมีกองดาตาปีหนึ่งบอลตะเปลี่ยวเมาทมทอดเนื้อหนึ่งบอลตะสับเฮียจะพวกกาจะจำบองกองในใบนี้เราเคยมีกาเมียนกำนันพวยกัดสังกวลไอ้ยังเคยเนี่ยยังเนื้อไข่ตะเกาเยอะนี่คือสกมาจากนู่นแต่ซ้อมตรอบนั่นคือยังเคยมีสกกระบุรีสกเทียงยังนี่ไอ้สกอนได้ให้นักสกบริจุลซาคือยึดตีตั้งได้មានលក្ខណៈតេតតនគុណភាពទឹកហើយនឹងឋានដីគឺសំស្របក្នុងការចិញ្ចឹមបង្កងទឹកសាបដៃវិញយ៉ាងនេះស្ថិតនៅលើផ្ទៃដីប្រមាណជាង10ហិកតាលោកសាត់សារុនកសិករចិញ្ចឹមបង្កងនៅក្នុងខេត្តតាកែវបានឲ្យដឹងថាការងារមកចិញ្ចឹមត្រីបង្កងក្នុងស្រែអាចធ្វើឲ្យលោកទទួលបានចំណូលប្រសើរជាងពេលមុនៗកាលពីមុនខ្ញុំធ្វើតែជ្រៅទេជ្រៅខ្ញុំធ្វើម្ដងចូលរាប់រយតោនមិនសងគេគ្រប់ទេចំណេជីឆ្នាំប្រហែលណាបើហ៎រាប់រួចតោនអញ្ចឹងបានថាគាត់ណែនាំឲ្យធ្វើជាត្រីឲ្យធ្វើជាបកងហ្នឹងណាបើឡូវត្រីខ្ញុំដាក់បានកច្រើនគីឡូដែរត្រីហ្នឹងដាក់បាននេះវាអាចបានទៅមុខខ្ញុំទូទាត់ទៅវាខណ្ឌបាយយើងជ្រៅឆ្ងាយហ៎ព្រោះជ្រៅអានេះវាអត់ទៅអស់ម៉ានទេអស់ស៊ីតិចទួយតិចទួយទេហើយបើថាជ្រៅវិញបាយជីបាយបាញ់ឆ្នាំពេញទឹកពេញដីអស់ច្រើនក៏យកសងគេមិនគ្រប់ផងបាទកម្រងខ្ញុំបើនេះបានជោគជ័យអាចបន្ថែមទៅមុខទៀតបន្តទុកទៅទៅមុខបាត់ហើយក្រោយមកយើងព្យាយាមណាតែយើងព្យាយាមបានហើយมันអត់ហើយប៉ុន្តែឆ្នាំទី1អត់តាន់ដឹងមិនដែរហ្នឹងហ្នឹងបាទបងកងអាចចិញ្ចឹមបានអាស្រ័យដល់មានប្រភពទឹកគ្រប់គ្រាន់ការរៀបចំកន្លែងចិញ្ចឹមឲ្យបានត្រឹមត្រូវនិងការផ្ដល់ចំណីឲ្យបានល្អផងដែរការចិញ្ចឹមបងកងយើងត្រូវមានលក្ខណៈចែកទីមួយគឺការរៀបចំសម្បុកនោះសំខាន់សម្បុកឲ្យបងកងពូកបងកងវាត្រូវការសក់សក់ពេលដែលអត់មានសម្បុកមាននឹងស៊ីគ្នាពេលហ្នឹងវាតាណាសក់វាខ្សោយវាទន់ចឹងពួកដែលអត់តន់សក់វានឹងមកស៊ីអាសក់ដូច្នេះបានត្រូវមានសម្បុកដើម្បីលាក់ខ្លួនយើងឃើញនេះហើយបង្គោលបង្គោលនេះគឺសិតតែសម្បុកឯងកាលណាមានសម្បុកកាន់តែច្រើនអត្រារស់របស់កូនបង្កងយើងការអញ្ចឹងបង្កងយើងកាន់តែច្រើនបាទចឹងយើងត្រូវមើលគុណភាពទឹកទៀតយើងតាមដានគុណភាពទឹកមើលប៉ៃហាសទឹកមើលជាតិរឹងមានជាតិកាល់ស្យូមម៉ាញ៉េស្យូមដែលយើងត្រូវតែមើលតើមានកម្រិតសមស្របដល់យើងមានឧបករណ៍វាស់ទៅតេស្តហ្នឹងវាស់ហើយយើងត្រូវមើលជាតិអាកលាំងមានតែកតុងចិត្តអាកលាំងទៀតដើម្បីពេលដែលវាសក់វាត្រូវការចិត្តរឹងហើយនឹងចិត្តអាកលាំងគ្រប់គ្រាន់ដើម្បីឲ្យវាងាយសម្បកវាចាប់ចាប់កើតឡើងវិញហើយងាយឆាប់រឹងសម្បកអញ្ចឹងវាឆាប់ធំធាត់អញ្ចឹងរាល់ខែពេញបរមីថ្ងៃសិលគឺចាប់ដើមសក់ហើយអញ្ចឹងអាចមុនមួយថ្ងៃឬមុនពីរថ្ងៃឬក៏ក្រោយមួយថ្ងៃឬក្រោយពីរថ្ងៃគឺវាបង្កងមានការសក់ពេលហ្នឹងអញ្ចឹងបានការសម្អាតស្រះការរៀបចំស្រះហ្នឹងគឺរៀបចំស្រែហ្នឹងគឺសំខាន់ណាស់នឹងបលាយនឹងយើងរៀបចំថ្មីឲ្យកុំឲ្យមានពួកត្រីចង្រៃអីផ្សេងៗអង្កែបឬក្តាមអីផ្សេងៗនៅក្នុងមានហ្នឹងកាត់បន្ថយឲ្យជាអតិបរមាហ្នឹងពេលហ្នឹងវាធំហើយគឺវាតតាំងឲ្យពួកហ្នឹងបានវាលឿនណាក៏យើងក្នុងទឹកគឺវាទាត់មកវិញលឹបមកថយក្រោយលឿនមែនតើអញ្ចឹងអត់ងាយបានក៏មើងាយវាក៏ខ្លាំងបាទដល់ពេលអញ្ចឹងវាធំតែមិនស្រួលវាទៅចំណៃត្រីចំណៃវាបាទដោយមកឃើញនៅផលបង្កងធម្មជាតិមានការធ្លាក់ចុះរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានខិតខំជំរុញឲ្យកសិករនិងវារីវប្បកតទូទៅបង្កើនការចិញ្ចឹមបង្កងក្នុងស្រែដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារក្នុងគោលបំណងបង្កើនប្រាក់ចំណូលក្នុងគ្រួសារយើងចង់ប្រែក្លាយដីស្រែដែលមានប្រភពទឹកល្អអាចធ្វើការចិញ្ចឹមបង្កងជាមួយការធ្វើស្រែនេះយើងបង្ហាញជូនផ្ទាល់នៅក្នុងស្រុកត្រាំងយើងនេះបាទយើងធ្វើតែស្រូវអាមុខធ្វើស្រែអាមុខយើងមកបុកផ្សំមួយគ្នាប៉ុន្តែការបច្ចេកទេសនេះត្រូវការដើមទុនមួយចំនួនខុសពីធ្វើស្រែអាមុខស្រែអាមុខវាដើមទុនតិចណាប៉ុន្តែយើងបែរទៅអញ្ចឹងមកកងយើងត្រូវប្រហែលជា3ទៅ5ដងនៃដើមទុនធ្វើស្រែណា1ហិកតាណាយើងធ្វើបកង1ហិកតាអញ្ចឹងក្នុងស្រែយើងត្រូវថាគុណនឹង5ដងណាបាទមូលតម្លៃគុណបកងតម្លៃចំណីវាតម្លៃរៀបចំរបាំងជុំវិញកុំឲ្យត្រីកាចអីផ្សេងៗចូលមកហើយបាយកំបោបាយអីហ្នឹងយើងត្រូវការសម្រាប់ពួកត្រាអីយ៉ាងសត្វយ៉ាងណាហើយកែលម្អពេលហាស់វាល្អហ្នឹងយើងត្រូវការរៀបចំហើយមានចំណីគ្រប់ហើយចំណីវាឲ្យមានស៊ីអញ្ចឹងតែចំណីវាអត់ច្រើនដូចត្រីទេវាប្រើប្រាស់ចំណីផ្សេងៗក្នុងវាស្រែក្នុងទឹកស្រែយើង
สระยืนกับเวียให้อยากจองจองไทยได้คนกัดมวยอยากจองยืนนั่งคือเมียนปองไม่ไปล้างตัวซีเด็ดไม่กันยามาซีเด็ดนะจังเวียหล่อหน่ะไปช่วยสมานจองอย่างไรนะน้องเวียสายอย่างจะถ่วยสระเรายังก็พอเราออได้บ่ให้ยืนถ่วยกันนะยืนปลายืนจำบกองจังก่อนก็เลยเห็นบังนำปนแหละบังจังงอบกองก่อนจังถ่วยสระก็เราออให้โดยสารกาสนอปีบกองนั้นหรือมวยปีบกองนั้นถ่วยตัวจีจีทอมเจ็ดมองนะบ่จังยืนถ่วยยังกันถ้อยถ่วยเวียสายยังปลาสระยืนก็เราออ